ថ្ងៃនេះខ្ញុំមកចែករំលែកបទពិសោធន៍សម្រាប់អ្នកដែលគាត់ប្រើសេវាប្រើសេវាកម្ម page ដូចខ្ញុំ ថាតាក់ទងជាមួយនឹង view តាក់ទងជាមួយនឹងការលក់ដូរអត់ដាច់តាក់ទងជាមួយនឹងអត់មានអ្នកទិញអត់មានអ្នក comment បងបងអាចសាកល្បងជួយជាមួយនឹងក្រុមនឹងបានណា ហើយចាឲ្យកូនខ្លះគាត់ថាម៉ែ page គេខូចគ្រប់គ្នាចាមិនក៏ page ម៉ែអត់ខូចចាកូនមិនមែនអត់ខូចទេ page ម៉ែខូចដូចគ្នាចាឲ្យ view ម៉ែមួយរយៈហ្នឹងគឺធ្លាក់ចុះដូចគ្នាទើបតែឥឡូវទេកូនឃើញហើយ view ម៉ែចាឡើងចា500 600 700 900មក មាន ខេ វីដេអូច្រើនការតម្លាក់លេខទិញច្រើនទាំងដែលកំពុងឥឡូវ Facebook កំពុងតែ update view អត់ឡើងប៉ុន្តែនាងខ្ញុំនៅតែមានការ live view មើលច្រើនអ្នកតម្លាក់លេខទិញធម្មតាអត់លាក់អីបងបងចាដោយក្រោយខ្នងមានអាចកំបាំង រី TV online បងប្អូនអាចទំនាក់ទំនងទៅមើល link ខាងលើបានណាអ្នកដែលគាត់ចង់ប្រឹក្សាថាធ្វើបែបណាបង្កើត branding ខ្លួនឯងបែបណាធ្វើឲ្យ Facebook យើងល្បីល្បាញជាពិសេសអ្នកដែលគាត់ដឹងកលឹះនៃការធ្វើ Facebook ធ្វើ page ឬក៏លក្ខណៈទីផ្សារបែបណាធ្វើបែបណានិយាយរួមទៅថ្ងៃក្នុងសង្គម online អាចអត់ដឹងសោះបងប្អូនអាច chat ទៅពិភាក្សាសួរនាំព័ត៌មានគាត់បាននិយាយរួមទៅគាត់ឲ្យការប្រឹក្សាដ៏ល្អជាពិសេសមិនថា page មានបញ្ហាមានអីគឺគាត់ជួយដោះស្រាយនិយាយរួមទៅបងប្អូនអាចតាក់ទងទៅសួរនាំព័ត៌មានពិសេសខ្ញីជំរឿនមួយបងប្អូនឃើញស្រាប់ហើយអត់ live រយៈពេល1ឆ្នាំណាខ្ញុំអត់ live មួយឆ្នាំតែ page ខ្ញីនៅតែដំណើរការធម្មតាអ្នកខ្លះតែអត់ live មួយឆ្នាំទេកុំថាតែដំណើររឿងដើររឿង live បានយូរគឺ page នឹងបិទឆឹងហ្មងប៉ុន្តែខ្ញុំមួយឆ្នាំជាងនៃការអត់បាន live តោះយកបងប្អូនចង់ដឹងបងប្អូនអាច chat ទៅសួរនាំព័ត៌មានគាត់ខាងលើនេះបាន 1គីឡូក៏ជិះបងតែ12000ណា សមិទ្ធផលដែលយើងខំថែរក្សាមកបងបងថាអរគុណ បងអ៊ំធ្វើបែបហ្នឹងសួរថាកូនកូនខ្មែរ